នៅប្រទេសចិនឯណោះវិញនៅថ្ងៃទី28ខែមករានេះក្រមអ្នកជំនាញនៃអង្គការសុខភាពពិភពលោកបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតស្ដីពីប្រភពនៃមេរោគជំងឺកូវីដ -19 នៅទីក្រុងវូហានបន្ទាប់ពីបានធ្វើចត្តាលេស្ក៍រយៈពេលពីសប្ដាហ៍រួចមកជាប្រតិបត្តិការស៊ើបអង្កេតដែលមានលក្ខណៈរសើបជាទីបំផុតសម្រាប់រដ្ឋាភិបាលចិនដែលធ្លាប់ត្រូវបានគេចោទថាមិនមានភាពស្មោះត្រង់ហើយបានប្រើអធិពលទៅលើអង្គការសុខភាពពិភពលោក យ៉ាងណាមិញរដ្ឋាភិបាលលោកជូបៃដិនបានលើកឡើងថាសហរដ្ឋអាមេរិកនិងភ្នាក់ងារថាតាក្លឹមសារនៃការស៊ើបអង្កេតនេះវាមានភាពគួរឲ្យຕົកចិត្តកម្រិតណា mom ពិស័យជូនប៉ាឌីមីនេះ អ្នកកាសែតបារាំង AFP ដែលត្រូវបានអាជ្ញាធររបស់ចិនទប់មិនឲ្យចូលចិត្តក្រុមការងារពិសេសរបស់អង្គការសុខភាពពិភពលោកបានអះអាងថាគេបានត្រឹមតែឃើញក្រុមអ្នកជំនាញនេះពីចំណាយមានគ្នា10នាក់ចេញពីសន្តិការឡើងរົດយន្តតែគេមិនដឹងថាធ្វើដំណើរទៅកន្លែងណាទីចំណែកការវិភាគលំអិតស្ដីអំពីសកម្មភាពការងារស្រាវជ្រាវវិញក៏គ្មាននរណាអាចដឹងបានដែរ សូមបញ្ជាក់ថារដ្ឋាភិបាលចិនត្រូវបានគេចោទថាបានលាក់កំបាំងរេរាំងមិនចង់ឲ្យមានការអង្កេតស្រាវជ្រាវស្ដីអំពីប្រភពនៃមេរោគនេះប្រភពនៃ COVID-19 នេះបានคลายជាចំណុចវិវាទប្រកែកចោទគ្នាទៅវិញទៅមករវាងអាមេរិកនិងចិនផងដែរប្រមាណមួយឆ្នាំកន្លងមកនេះ ការពីដំបូងអាညာធိုလ်ចិនបានអះអាងថាគេបានរកឃើញមានရောកនេះនៅក្នុងទីតាំងផ្សារមួយកន្លែងនៅក្នុងទីក្រុងវូហានអ្នកជំនាញមួយចំនួនទៀតអះអាងថាគូវីដ -19 ជាប្រភេទមានရောក كورonaviruses មានប្រភពចេញពីសត្វព្រៃតែទុនតឹមនឹងនេះមានភ្ញៀវចរាចរអរាមដែលមានលក្ខណៈមិនប្រកបប្រជាផ្សេងទៀតដែលអះអាងថាមានရောកនេះបានឆ្ល lie ចេញពីមនុស្សទីពីរដោតមួយនៅទីក្រុងវូហានក្រោយមកទៀតមានភ្ញៀវចរាចរអរាមនៅចិនថាគូវីដ -19 ឆ្លងចូលមកចិនតាម ជាសាច់គួរកော့នាំចូលពីប្រទេសអាមេរិកអ្នកណែនាំពាក្យក្រសួងការបរទេសចិនម្នាក់ធ្លាប់បានលើកឡើងដោយគ្មានភ័ស្តុតាងថាគឺទីអាមេរិកដែលមកចូលរួមក្នុងកម្មវិធីប្រគំកិលាមួយនៅទីក្រុងវូហានកាលពីចុងឆ្នាំ2019ដែលបាននាំគូវីដ19មក យ៉ាងណាក្តោយលោក Michael Ryan មុនត្រីទទួលបន្ទុកកិច្ចការអាសន្ននៃអង្គការសុខភាពពិភពលោកបានអះអាងការពិសបដាមុនថាក្រុមអ្នកជំនាញរបស់អង្គការលោកនឹងព្យាយាមស្រាវជ្រាវរកការពិតថាកូវីដ -19 មានប្រភពនៅទីណាមិនថានៅចិនឬនៅក្រៅចិនឡើយលោកអះអាងថាក្រុមសម្បត្តិកម្មទាំងអស់នឹងត្រូវយកមកពិចារណាដោយឡែកការពីថ្ងៃទី27មករាលោក Jen Sarki អ្នកនាំពាក្យរដ្ឋាភិបាលអាមេរិកបានលើកឡើងថាសហរដ្ឋអាមេរិកចង់ ហើយមានការសិស្សអង្គការអន្តរជាតិមួយដែលស៊ីជំរឿននឹងច្បាស់លាស់បំផុតលោកបន្ថែមថារដ្ឋាភិបាលលោកនឹងថ្លឹងថ្លែងពីនិតថាប្របាយការស្រាវជ្រាវរបស់អង្គការសុខភាពពិភពលោកមានភៀប្រតិចាអាចគូឲ្យទុកចិត្តបានកម្រិតណាសម្ដីលើកឡើងខាងលើនេះបានធ្វើឲ្យភាកីចិនប្រតិកម្មភ្លាមផងដែរថាសហរដ្ឋអាមេរិកកំពុងយកបញ្ហានេះទៅលាយឡំទៅនឹងនយោបាយកាកបរិទេ